កូនកូនគោនឹងហ្នឹងអាសាកើតហ៎តាកើតមួយខែបានប្រហែលប៉ុន្មានកូនបងប្អូនអ្នកនាងមកមើលកម្មភាពកែមេញមេញធ្វើការនៅក្នុងក្រោគោមើលឃើញខ្លះផឹកឡើងណាអាប្រពើព្រលឹមឡើងឲ្យធ្វើខ្លះព្រលឹមបោះធំនឹងកាត់តែគោបោះធំនឹងបើកាប់យកឲ្យកាប់យកប៉ែលឹងកាប់មើលប្រាប់របៀបកាប់គេតិចមែនកាប់គេអើធ្វើឲ្យគេមើលមកកាប់ឲ្យគោហើយអាយ៉ាខ្លាចគោធាក់ឯងណាកាប់ទៅមកធ្វើបងយ៉ាខ្លាចគោធាក់ទេឯងខ្លាចដែរគោដែរធាក់អត់អត់ដែរធាក់ឯងអញ្ចឹងមិនបានខ្លាចញ៉ៃលឺនេះហើយគេលឺដែរហើយសុបាយទេធ្វើការសុបាយហ៎សុបាយទេធៀងដូចណាបងឲ្យស្រោចចែកអីទៀតនោះប្រាប់ទៅចឹងស្រោចពេកផ្កាខ្លាំងមកចូលមេកូតិចមើលធ្វើការនៅក្នុងក្រោគោយូមេកំមុំណាមេកំមុំណាមេកុំសាប្រាប់គេតិចអីមីក្ហមនេះកូនប៉ុន្មានដងហើយមើលមើលកលាក់ស្នែងហ៎មេនេះកលាក់ស្នែងលែងដឹងមេនឹងខៅមកនេះកើតទៅទេកើតហើយហ៎កូននេះនោះមិនក្ហមទុយអាទុយនេះហ៎អូល្អតែតាកូនកូនគោនៅហ្នឹងអាសាកើតហ៎តាកើតមួយខែបានប្រហែលប៉ុន្មានកូន3បាន3អើពីណាអ្នកចោះមើលយប់ឡើងខ្ញុំតែយូរៗចោះបដអបាយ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 បងប្អូនអើយអូនស្រឡាញ់បងតែម្នាក់មិនឲ្យមានចិត្តទេគេផ្សេង